សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃអាទិត្យដំណើរកំសាន្តទៅទីណាខ្លះដែររីករាយថ្ងៃសម្រាប់មិនថាបងប្អូននៅក្នុងនិងក្រៅប្រទេសចាស់ហើយថ្ងៃនេះនាងខ្ញុំឆ្លើយតបនឹងការសំណូមពររបស់លោកពូម្នាក់ដែលគាត់បានសំណូមពរបាត់បោចផ្កាម្រះព្រៅគាត់ថាគាត់សំណូមពរយូរខែឆ្នាំហើយតែបានដូចបំណងបងប្អូនសូមអភ័យទោសផងដែរពេលខ្លះខមមិនច្រើនពេកទៅនាងខ្ញុំមើលឥឡូវភ្លេចអក្សរមើលអក្សរភ្លេចឥឡូវអញ្ចឹងឥឡូវច្រៀងជូនពេលនឹកឃើញចាប៉ុន្តែអត់ដាក់មីក្រូហ្វូនទេច្រៀងជាមួយភ្លេងទៅបាច់កាមរះព្រៅបាច់ទៅក្នុងខ្យល់រសិនទៅដល់ក្នុងភ្នំក្រពេភ្នំរំសាយសងហឹងគ្មានអើពើយើងឈរពីលើកូនមើលល្អងអណ្ដូងព្រែចាល្អងតែងខ្លួនពួនចឹងគុំពីអរុណនារីវត្តដូនជីក្មេឆាលខោនគក់ត្រង់រងចាំគ្រឿងភ្លេងយើងបាយហើយគេស្ដាប់ភ្លេងក្នុងល្អងកាស្លាអូនចាំទាំងអនុស្សាវរីយ៍កាលយើងទាំងពីរក្រេបរួចស្នេហាអីលើមិនចឹងឃើញតែថ្មដាឲ្យល្អងកាស្លាខ្លាយជាមរនឹងប៉ុនលោកម្រះព្រៅដោះឡើងវិញហើយបាត់តែក្រានក្រោយទ្រង់អូនអួលនោមួយយ៉ាងសាងទឹងស្លាប់ពីអ្នកនៅតែប្រឡាក់ស្នាមឆ្លងឈ្មោះអូននឹងបងអរគុណច្រើនច្រៀងតែឲ្យមកវគ្គអញ្ចឹងបានហើយមកចាប់អញ្ចឹងបានហើយមិនបាច់ទៅហ្វ្រាំងទេបងប្អូន